បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា Channel Server នាំអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានទស្សនានៅវីដេអូនៅអត្ថបទថ្មីមួយទៀតហើយបាទកាណាដាដែលថាបាទកាណាដាថាដៃថៃវៀតណាមបង្កឲ្យគ្រោះថ្នាក់ដល់ឧស្សាហកម្មរបស់ខ្លួនបាទដៃថៃរបស់វៀតណាមបាទតែមានបញ្ហាអ្វីទៀតហើយបាទយើងទៅតាមដានទាំងអស់គ្នាបាទតុលាការបាទតុលាការពាណិជ្ជកម្មអន្តរជាតិកាណាដាបានបញ្ជាក់កាលពីថ្ងៃទី24កក្កដាអំពីលទ្ធផលបឋមនៃការស៊ើបអង្កេតរបស់ភ្នាក់ងារសេវាព្រំដែនកាណាដាចំពោះការនាំចូលព្រមនាំចូលដែកថៃពីចិនកូរ៉េខាងត្បូងនិងវៀតណាមដែលអាចបង្កផលប៉ះពាល់ដល់វិស័យឧស្សាហកម្មក្នុងស្រុកយ៉ាងណាក៏ដោយភ្នាក់ងារសេវាព្រំដែនកាណាដាបានអះអាងថាខ្លួនកំពុងបន្តស៊ើបអង្កេតនិងជិញលទ្ធផលអំពីផលប៉ះពាល់បន្តទៀតម្ដងទៀតគឺនៅថ្ងៃទី20ខែសីហាឆ្នាំ2018បន្ថែមពីនេះតុលាការពាណិជ្ជកម្មអន្តរជាតិកាណាដានិងភ្នាក់ងារសេវាព្រំដែនកាណាដាក៏កំពុងស៊ើបអង្កេតលើផលិតផលបំពង់ដែកកាបោននាំចូលពីវៀតណាមហ្វីលីពីនប៉ាគីស្ថាននិងទូគីផងដែរបាទក្រោយពីទទួលបានពាក្យបណ្ដឹងពីក្រុមហ៊ុន Nova American Steel In បាទដែលមានមូលដ្ឋាននៅក្នុងក្រុងកេបិចផងដែរសូមជម្រាបដែរថាកាណាដាបានចាប់ផ្ដើមវិធានការរឹតបន្តឹងចំពោះផលិតផលដែកថៃនានាដើម្បីការពារឧស្សាហកម្មដែកថៃនិងធានាការងារក្នុងស្រុកបន្ទាប់ពីអាមេរិកដំឡើងពន្ធលើអាលុយមីញ៉ូមនឹងដែកថៃរបស់កាណាដាក្នុងឆ្នាំ2017វិស័យឧស្សាហកម្មដែកថៃកាណាដាបានផ្ដល់ការងារចំនួន 23,000 កន្លែងសម្រាប់ជនជាតិកាណាដានិងរកថវិកាចំនួន 3.2 លានដុល្លារសហរដ្ឋអាមេរិកចាប់បញ្ចូលក្នុងសេដ្ឋកិច្ចកាណាដាផងដែរបាទចំណែកឯឧស្សាហកម្មអាលុយមីញ៉ូមបានផ្ដល់ការងារ 15,000 កន្លែងនិងប្រាក់ 3,000 លានដុល្លារសម្រាប់សេដ្ឋកិច្ចកាណាដាផងដែរបាទពេលនេះគឺត្រូវអាមេរិកបានប្រកាសដំឡើងពន្ធពីកាណាដាហើយបាទដូច្នេះកាណាដាត្រូវតែធ្វើវិធានការអ្វីមួយសម្រាប់ប្រជាជនរបស់ខ្លួនដើម្បីឲ្យអាចទប់ទល់នៅសេដ្ឋកិច្ចរបស់ខ្លួនបានផងដែរបាទពីព្រោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជម្រាបលា